ហោមៀ Flash News សូមស្វាគមន៍រដ្ឋមន្ត្រីចំនួន2រូបត្រូវបានផ្លាស់ប្តូរតំណែងក្រោយការដឹកនាំក្រសួងបានប្រមាណ1ឆ្នាំរដ្ឋសភាជាតិនៅព្រឹកថ្ងៃទី20ខែកញ្ញានេះបានបោះឆ្នោតផ្លាស់ប្តូរសមាជិករដ្ឋមន្ត្រីចំនួន2រូបក្រោយការដឹកនាំក្រសួងបាន1ឆ្នាំប៉ុណ្ណោះរដ្ឋមន្ត្រីទាំង2រូបត្រូវបានផ្លាស់ប្តូរក្រសួងគ្នាទៅវិញទៅមកនោះគឺលោកហួតហារដ្ឋមន្ត្រីក្រសួងអធិការកិច្ចត្រូវផ្លាស់ប្តូរទៅកាន់តំណែងជារដ្ឋមន្ត្រីក្រសួងទេសចរវិញហើយលោកសុកសុខេនរដ្ឋមន្ត្រីក្រសួងទេសចរក៏ត្រូវបានកាន់តំណែងជារដ្ឋមន្ត្រីក្រសួងអធិការកិច្ចវិញដែរសម្ដេចប្រដីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានថ្លែងទៅកាន់អង្គរដ្ឋសភាថាការផ្លាស់ប្តូរនេះយោងតាមតម្រូវការចាំបាច់ដើម្បីជំរុញការអនុវត្តការងារឲ្យមានប្រសិទ្ធភាពជូនជាតិនិងមាតុភូមិដោយឈលលើសមិទ្ធផលដែលកើតចេញពីការដឹកនាំដ៏ឆ្លៀសវៃចាក់គូវិស័យវែងឆ្ងាយរបស់រាជរដ្ឋាភិបាលតាមរយៈគោលនយោបាយនិងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ឈលលើអភិក្រមឆ្លោះកញ្ចក់ងូតទឹកដោះកែលព្យាបាលនិងវះកាត់ប្រាក់ឈ្នួលកម្មកររោងចក្រសម្រាប់ឆ្នាំ2025នេះឡើងដល់$208ក្នុងមួយខែហើយប្រាក់ឈ្នួលអបអបរមាកម្មករនិយោជិតផ្នែកវាយនភ័ណ្ឌកាត់ដេរផលិតស្បែកជើងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់ឆ្នាំ2025នេះត្រូវបានក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអបរមាសម្រាប់ជាផ្លូវការកំណត់យក$208ក្នុងមួយខែគឺការជាងឆ្នាំមុនចំនួន$4ក្នុងនោះនាយករដ្ឋមន្ត្រីបន្ថែមចំនួន$2ផងដែរការសម្រេចយកតួលេខ$206ធ្វើឡើងតាមការបោះឆ្នោតស្របតាមមាត្រា12នៃច្បាប់ស្ដីពីប្រាក់ឈ្នួលអបអបរមាកាលពីថ្ងៃម្សិលមិញដែលទទួលបានសម្លេងឆ្នោត46សម្លេងលើ51សម្លេងលោកហេងសួររដ្ឋមន្ត្រីក្រសួងកាងារបានថ្លែងថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនណែតបានសម្រេចបន្ថែមទឹកប្រាក់ចំនួន$2លើទឹកប្រាក់ចំនួន$206ដែលនឹងអនុវត្តចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2025ខាងមុខសម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងទៅលើបណ្ដាញសង្គមថាទោះក្នុងកាលៈទេសៈលំបាកនៃសេដ្ឋកិច្ចសកលក៏ដោយរាជរដ្ឋាភិបាលមិនភ្លេចយកចិត្តទុកដាក់ដល់ការលើកកម្ពស់ជីវភាពរស់នៅមុខរបរនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋដែរសម្ដេចសន្យាថានឹងបន្តជំរុញដល់ក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធពិនិត្យតាមដាននិងដាក់វិធានការបន្ថែមដើម្បីពិនិត្យលទ្ធភាពការបន្ថយបន្ទុកចំណាយរបស់បងប្អូនកម្មករនិយោជិតបងក្រាបទីតាំងការ៉ាអូខេ KTV Carré 7លួចលាក់ប្រើប្រាស់គ្រឿងញៀនខុសច្បាប់កម្លាំងគណៈបញ្ជាការឯកភាពក្រុងសំពើពួនបានចុះបងក្រាបទីតាំងការ៉ាអូខេមួយកន្លែងឃាត់ខ្លួនមនុស្សជាច្រើននាក់ដោយសារតែទីតាំងការ៉ាអូខេនេះលួចលាក់ប្រើប្រាស់គ្រឿងញៀនខុសច្បាប់បើតាមសមត្ថកិច្ចទីតាំងការ៉ាអូខេជីហៅ KTV Carré 7ស្ថិតនៅភូមិជ្រៃធំសង្កាត់សំពើពួនក្រុងសំពើពួនខេត្តកណ្ដាលសមត្ថកិច្ចមិនបានបញ្ជាក់អំពីចំនួនមនុស្សដែលត្រូវឃាត់ខ្លួននោះទេក្រុមតែបានបញ្ជាក់ថាការចុះបង្ក្រាបនេះបានធ្វើឡើងក្រោយពីទទួលបានព័ត៌មានពីប្រជាពលរដ្ឋពីការលបលួចប្រើប្រាស់និងជួញដូរគ្រឿងញៀននៅទីតាំងខាងលើបំណោះស្ងាត់ស្ងាត់មានជនខិលខូចលួចធ្វើរបងសង្កសីហុំព័ទ្ធរំលោភយកផ្លូវសាធារណៈក្រុមជនខិលខូចមួយចំនួនបានលួចធ្វើរបងហុំព័ទ្ធរំលោភយកផ្លូវសាធារណៈហើយត្រូវបានប្រជាពលរដ្ឋផ្ទុះការតវ៉ានិងប្តឹងប្តល់សុំការអន្តរាគមន៍ពីអាជ្ញាធរពាក់ព័ន្ធការធ្វើរបងសង្កសីបិទផ្លូវនេះកើតឡើងនៅភូមិស្ពានខ្ពស់សង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវរាជធានីភ្នំពេញម្ចាស់ដីឡូបានលើកឡើងថាការសាងសង់របងបិទផ្លូវខាងលើនេះធ្វើឡើងតាមរបៀបលួចលាក់
ពលគឺនៅពេលពួកគាត់ប្តឹងទៅអាជ្ញាធរមូលដ្ឋានក្រុមកម្មកបានផ្អាកនិងរត់គេចខ្លួនបាត់លុះពេលស្ងាត់ស្ងាត់កម្មកបានបន្តសាងសង់ទៀតដោយគ្មានការជួលដំណឹងអ្វីឡើយការធ្វើនេះបានប៉ះពាល់ដល់ផលប្រយោជន៍សាធារណៈនិងរំលោភលើសិទ្ធិម្ចាស់ដីយ៉ាងធ្ងន់ធ្ងរដូច្នេះពួកគាត់ស្នើសុំអភិបាលខណ្ឌឫស្សីកែវមេត្តាចាត់វិធានការរុះរើរបងសាងអាស័យនោះចេញជាបន្ទាន់ទោះជាយ៉ាងណាក្រុមកម្មកតទាំងនោះមិនបានបង្ហាញអត្តសញ្ញាណមេកាយរបស់ខ្លួននោះឡើយធនីគីជាតិប្រកាសឲ្យមហាជនប្រុងប្រយ័ត្នខណៈមានជនសង្គមងងឹតបន្លំបង្កើត Channel Telegram ក្នុងចេតនាទុច្ចរិតChannel Telegram មួយដែលមាននិមិត្តសញ្ញានិងឈ្មោះធនីគារជាតិនៃកម្ពុជាត្រូវបានជន់មិនស្គាល់លួចបន្លំបង្កើតឡើងដើម្បីផ្សព្វផ្សាយពីគម្រោងវិនិយោគឬប្រតិបត្តិការជួញដូរផលិតផលហិរញ្ញវត្ថុដូចជាហាងឆេងមាសអត្រាប្រូប្រាក់ឬទ្រព្យ Digital ជាដើមតែកតួងករណីនេះកាលពីថ្ងៃ19កញ្ញាម្សិលមិញធនីគារជាតិនៃកម្ពុជាបានចេញមកបដិសេធទាំងស្រុងនិងបានបញ្ជាក់ឲ្យបានច្បាស់លាស់ជាថ្មីម្ដងទៀតថាធនីគារជាតិនៃកម្ពុជាមិនមានគ្រប់ Channelឬកណនី Telegram ផ្លូវការទីហើយក៏មិនធ្លាប់ប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមផ្សេងផ្សេងទៀតសម្រាប់ផ្សព្វផ្សាយឲ្យសាធារណជនចូលរួមវិនិយោគលើទីផ្សារហិរញ្ញវត្ថុឡើយជាមួយគ្នានេះធនាគារជាតិបានអំពាវនាវនិងក្រើនរំលឹកដល់សាធារណជនឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់ជាប់ជាប្រចាំដើម្បីកុំឲ្យចាញ់បោកកលបិទជន់ទុច្ចរិតមួយចំនួនដែលអាចនាំឲ្យបាត់បង់ប្រាក់កាសឬទ្រព្យសម្បត្តិផ្សេងផ្សេងតាមការចូលរួមវិនិយោគជាមួយក្រុមទាំងឡាយណាដែលពុំមានអាជ្ញាប័ណ្ណនិងការត្រួតពិនិត្យត្រឹមត្រូវពីអាជ្ញាធរមានសមត្ថកិច្ចសូមអរគុណចំពោះការគាំទ្រហងមានព័ត៌មាន Flash News